ថាអ្នកអួតតែងដួលឬសាមាត់ពីរគេថាអ្នកស្ទើរមិនសូវមកព្រោះខ្លាចភ្លាត់បីគេថាសំដីអាចនាំមនុស្សទៅដេកវត្តបូកគេថាមាត់និយាយច្រើនឲ្យគេស្អប់ប្រាប់ឲ្យថាកុំមាត់កុំមាត់ប្រយ័ត្នវត្តប្រាប់ឲ្យថាកុំមាត់កុំមាត់ប្រយ័ត្នវត្តកុំកទីកទៅលើលើប្រយ័ត្នតប្រាប់ឲ្យថាកុំមាត់ប្រាប់ឲ្យថាកុំមាត់ គេខំសំដែងតែឯងវាខំសំដិល សំតែដេកស្ទោកដេកខ្ពកអារឿងខ្ជិលទេ គេមិនសន្តោសព្រោះសន្តានវាខ្ជិល សំមកហើយសំឲ្យដេកស៊ីអំបិល គេខំសំដែងតែឯងវាខំសំដិលគេមិនសន្តោសព្រោះសន្តានវាខ្ជិលគេជួយសណ្ដោងតែវាតោងចង់សណ្ដោព្រោះសំដីវាសជាតិចេញមកយាតសត្វតចកអ្នកដឹងបានដឹងអ្នកមិនដឹងនៅតែមិនដឹងគេថាខ្ញុំចេះចំបាក់ចិញ្ចឹមក្បាលរឹងតាមសឡក់លួចសលឹងតិចសលើភ្នែកស្លើអាអ្នកថាចាំតែថាពេលគេធ្វើមិនមិនមើលអត់ចេះចប់អត់ចេះចាញ់អត់ចេះជឿអត់ចេះចៅអត់ចោះចេញអត់ចេះសាញអត់ចេះសុញអត់សូវសឹងកុំចង់សាក់ប្រយ័ត្នអញ។